The baby is asleep so don't make any noise ណា The baby is asleep so don't make any noise មានន័យថា baby ហ្នឹងកូនហ្នឹងគ្នាកំពុងតែគេងលក់អញ្ចឹងកុំធ្វើសំឡេងអីរំខានឬក៏កុំក៏គ្រិះក៏គ្រុសកុំធ្វើសំឡេងអីរំខានដល់កូនក្មេងហ្នឹងណា ចឹង the baby ហ្នឹងកូនក្មេង is asleep ហ្នឹងគឺកំពុងគេងលក់ so don't make any noise ចឹងកុំកុំធ្វើអីឲ្យក្ដុំក្ដៀងឲ្យកូនក្មេងលឺណាឲ្យវារំខានអាមាន make a noise មានធ្វើរំខានណា អូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំបរៀនបងប្អូនអំពីគន្លឹះវិភាគវេយ្យាករណ៍ក្នុងការប្រើប្រាស់ពាក្យ make ក្នុងវីដេអូឃ្លីបមុនបងប្អូនបានសិក្សាអំពីរបៀបក្នុងការប្រើប្រាស់ពាក្យ do ដោយ do ហ្នឹងគឺប្រើក្នុងលក្ខខណ្ឌផ្សេងហើយ do ឬក៏ make យើងប្រែតែធ្វើក៏ប៉ុន្តែលក្ខខណ្ឌក្នុងការប្រើប្រាស់ខុសគ្នាដូចជាពាក្យ make money យើងប្រែថារកលុយណា make a mistake ប្រែថាមានកំហុសឬក៏បង្កើតកំហុសបាទអូខេតោះបងប្អូនចូលមកខ្លឹមសារពេញតែម្ដងថាគេប្រើក្នុងលក្ខខណ្ឌបែបណាខ្លះបាទអូខេអញ្ចឹង when do you use make គេសួរថាតើនៅពេលណាយើងប្រើពាក្យ make នេះយើងប្រើនៅពេលណាបាទអញ្ចឹងគឺ make is for producing constructing creating or building something new ណា make is for producing constructing creating or building something new មានន័យថា make ហ្នឹងគឺគេប្រើសម្រាប់ផលិតសម្រាប់កសាងឬក៏សម្រាប់បង្កើតឬក៏កសាងអ្វីដែលវាថ្មីអញ្ចឹងបងប្អូនដឹងនិយមន័យទូទៅថាការប្រើប្រាស់ពាក្យ make គឺគេប្រើក្នុងលក្ខខណ្ឌមួយដើម្បីផលិតអីមួយបង្កើតអីមួយឬក៏កសាងអីមួយដែលវាថ្មីអានោះគឺប្រើប្រាស់ពាក្យ make អានេះនិយមន័យទូទៅបាទតោះបងប្អូនចូលមកមើល clear វាអូខេអញ្ចឹងទី1គឺគេថា make it is also used to indicate the origin of product or the materials that are used to make something ណា it is also used to indicate the origin of a product or the materials that are used to make something មានន័យថា make ហ្នឹងគឺគាត់ត្រូវបានប្រើប្រាស់ដើម្បីបង្ហាញ indicate ប្រែថាបង្ហាញ the origin of a product គឺមានន័យថារបស់ original ឬក៏របស់ដើមនៃផលិតផលឬក៏ material សម្ភារៈអីមួយណាបាទ that are used ដែលត្រូវបានប្រើប្រាស់ to make something គឺដើម្បីប្រើប្រាស់បង្កើតអ្វីមួយទៀតណាអញ្ចឹងទី1នេះគឺចង់និយាយថាម៉េចបងប្អូនបាទ make ហ្នឹងក៏គេត្រូវប្រើប្រាស់ក្នុងលក្ខខណ្ឌមួយបង្ហាញអំពីរបស់ដើមហើយរបស់ដើមហ្នឹងគឺយកមកផលិតចេញជាអីមួយអាហ្នឹងក៏គេប្រើប្រាស់ពាក្យថា make ដែរបាទបងប្អូនមកមើលឧទាហរណ៍ទៅបងប្អូនយល់ហើយបាទអូខេឧទាហរណ៍ថា his wedding ring is made of gold ណា his wedding ring is made of gold ប្រែថាម៉េចបងប្អូនបាទប្រែថាចិញ្ចៀនអាពាហ៍ពិពាហ៍របស់គាត់ហ្នឹងគឺគេផលិតចេញអំពីមាសណាឃើញទេបងប្អូនចិញ្ចៀនមានន័យថា product original របស់វាហើយ original ហ្នឹងគឺគេផលិតចេញពីមាសណាអញ្ចឹង his wedding ring is made of gold មានន័យថាចិញ្ចៀនអាពាហ៍ពិពាហ៍របស់គាត់ហ្នឹងគឺផលិតចេញអំពីមាស gold មាសបាទThe house was made of adobe ណា The house was made of adobe មានន័យថាផ្ទះមួយខ្នងហ្នឹងគឺត្រូវបានគេកសាងឡើងពីឥដ្ឋ adobe ប្រែថាឥដ្ឋណាបងប្អូន adobe អូខេ They make delicious food in this restaurant ណា They make delicious food in this restaurant ពួកគេហ្នឹងគឺធ្វើម្ហូបឆ្ងាញ់គឺនៅក្នុង restaurant នេះគឺនៅក្នុងភោជនីយដ្ឋាននេះអញ្ចឹងបងប្អូនឃើញពាក្យ make អានេះដោយសារវាជា past tense ណាបងប្អូនអានេះគឺ past tense អានេះគេឲ្យឈ្មោះថា present simple passive voice ណាមានន័យថា present passive voice គឺសកម្មភាពរបស់វាចង់បញ្ជាក់អំពី
subject ហ្នឹងគឺត្រូវបានគេធ្វើដោយឧទាហរណ៍ថា wedding ring ហ្នឹងចិញ្ចៀនត្រូវបានគេធ្វើមិនមែនចិញ្ចៀនហ្នឹងធ្វើខ្លួនវាទេចិញ្ចៀនហ្នឹងគេធ្វើពីមាសណាផលិតចេញពីមាសអាហ្នឹងក៏ដូចគ្នាដែរណាដល់ពេលអានេះគេឲ្យឈ្មោះថា active voice នេះ subject របស់វាគឺធ្វើនៅអំពើដោយខ្លួនឯងណាអញ្ចឹង they made delicious food in this restaurant ណាបងប្អូនបាទពួកគេហ្នឹងគឺផលិតឬក៏ធ្វើម្ហូបឆ្ងាញ់ៗនៅក្នុងភោជនីយដ្ឋានហ្នឹងបាទអូខេ clear បន្តមកទៀតបងប្អូនបាទ clear បន្តមកទៀតបងប្អូនគឺពាក្យថា we also use make for producing an action or reaction ណា we also use make for producing an action or reaction មានន័យថាយើងក៏ប្រើប្រាស់ពាក្យ make ហ្នឹងដើម្បីផលិតមានន័យថាបញ្ចេញនៅសកម្មភាពឬក៏ reaction ឬក៏ការប្រតិកម្មអីមួយឬក៏ការធ្វើឡើងវិញអីមួយក៏ប្រើពាក្យ reaction ឬក៏ action ណាបាទបងប្អូនមើលឧទាហរណ៍ថាម៉េច onions make your eye water ណា onions make your eye water ណាមានន័យថា onion គឺខ្ទឹមបារាំងណាខ្ទឹមបារាំងហ្នឹងគឺធ្វើឲ្យភ្នែករបស់អ្នកហ្នឹងចេញទឹកមានន័យថាខ្ទឹមបារាំងហ្នឹងធ្វើឲ្យយើងហ៊ីទឹកភ្នែកព្រោះយើងចិត្តខ្ទឹមចិត្តអីទៅអាខ្ទឹមបារាំងវាមានអាសារធាតុមួយដូចធ្វើឲ្យយើងប៉ះទៅវាដោយរាងហិលធ្វើឲ្យយើងហ៊ីទឹកភ្នែកហ្មងអញ្ចឹង online make onions make your eye water មានន័យថាខ្ទឹមបារាំងធ្វើឲ្យយើងហូរទឹកភ្នែកណាបាទមួយទៀត you make me happy ណា you make me happy អូនឯងធ្វើឲ្យខ្ញុំសប្បាយចិត្តហ្មងឃើញវាចេញទៅជា reaction ណា produce action ណាសកម្មភាពអីមួយណា you make me happy អូនឯងធ្វើឲ្យបងសប្បាយចិត្តណាមួយទៀត it's not my fault my brother made me do it ណា it's not my fault my brother made me do it មានន័យថាវាមិនមែនជាកំហុសរបស់ខ្ញុំទេគឺបងប្រុសរបស់ខ្ញុំទេឲ្យខ្ញុំធ្វើវាឃើញវាចេញផលិតចេញជាសកម្មភាពអីមួយទៀតណាអូខេអាហ្នឹងគឺសិតតែជាប្រយោគក្នុងការប្រើប្រាស់ពាក្យ make បាទ clear បន្តមកទៀតណាបងប្អូនបាទបន្តមកទៀតហ្នឹងគឺចំណុចទី3គឺ you make before certain nouns about plans and decision ណា you made before certain nouns about plans and decision មានន័យថា you make តាមយើងប្រើពាក្យ use ណាយើងប្រើប្រាស់ពាក្យ make ហ្នឹងគឺនៅពីមុខនាមដែលច្បាស់លាស់បង្ហាញអំពីគម្រោងហើយនឹងការសម្រេចចិត្តណា plans and decision ណាការគម្រោងហើយនឹងការសម្រេចចិត្តយើងសម្រេចចិត្តចង់ធ្វើមួយយើងមានគម្រោងចង់ទៅណាទៅណីអញ្ចឹងអាហ្នឹងគឺយើងប្រើប្រាស់ពាក្យ make ដូចគ្នាបាទតោះបងប្អូនមកមើលអូខេឧទាហរណ៍ថាម៉េច he has made arrangements to finish work early ណា he has made arrangements to finish work early ណាមានន័យថាម៉េចបងប្អូនមានន័យថាគាត់ហ្នឹងគឺបានរៀបចំគម្រោង arrangement ណាគាត់បានរៀបចំគម្រោងគឺធ្វើការរៀបចំគម្រោង to finish ដើម្បីបញ្ចប់ការងារហ្នឹងឲ្យឆាប់ early ហ្នឹងឲ្យបានលឿនណាអញ្ចឹង he has made ហ្នឹង arrangement ហ្នឹងក៏ឲ្យឈ្មោះថា plan and decision គាត់សម្រេចចិត្តគាត់មានគម្រោងឲ្យសម្រេចចិត្តក្នុងការធ្វើអីមួយលឿនណាអូខេតោះមួយទៀត they are making plans for the weekend ណា they are making plans for the weekend ពួកគេនឹងរៀបគម្រោងដើរកម្សាន្តនៅចុងសប្តាហ៍ណា they are making plans for the weekend ពួកគេកំពុងរៀបគម្រោងអានេះប្រយោគ present continuous យើងបង្ហាញថាសកម្មភាពដែលវានឹងកើតក្នុងអនាគតណាពួកគេនឹងបង្កើតឬក៏រៀបនៅគម្រោងសម្រាប់ weekend សម្រាប់ចុងសប្តាហ៍បាទអូខេតោះទៀតបងប្អូនបាទចំណុចទី4 we use make with nouns about speaking and certain sounds ណា we use make with nouns about speaking and certain sound មានន័យថាយើងប្រើប្រាស់ពាក្យ make ហ្នឹងជាមួយនឹងនាមដែលនាមហ្នឹងគឺ about speaking គឺពាក្យពាន់ជាមួយនឹងកំពុងតែនិយាយហើយនឹងវាមានភាពប្រកបវិជ្ជា certain sound មានន័យថាសកម្មភាពឬក៏លក្ខណៈអីមួយដែលវាច្បាស់លាស់គេប្រើពាក្យ speaking and certain sound បាទបងប្អូនមើលឧទាហរណ៍ណា
ឧទាហរណ៍ថា the baby is asleep so don't make any noise ណា the baby is asleep so don't make any noise មានន័យថា baby ហ្នឹងកូនហ្នឹងគ្នាកំពុងតែគេងលក់អញ្ចឹងកុំធ្វើសំឡេងអីរំខានឬក៏កុំក៏គ្រិះក៏គ្រុសកុំធ្វើសំឡេងអីរំខានដល់កូនក្មេងហ្នឹងណាអញ្ចឹង the baby ហ្នឹងកូនក្មេង is asleep ហ្នឹងគឺកំពុងគេងលក់ so don't make any noise អញ្ចឹងកុំកុំធ្វើអីឲ្យក្ដុងក្ដៀងឲ្យកូនក្មេងលឺណាឲ្យវារំខានអាមាន make a noise មានធ្វើរំខានណាអញ្ចឹងបងប្អូនឃើញសកម្មភាពរបស់វាគឺពាក់ព័ន្ធជាមួយនឹង speaking and certain sound សកម្មភាពសំឡេងឬក៏សកម្មភាពអីដែលវាច្បាស់លាស់យ៉ាងម៉េចគឺក្មេងគ្នាកំពុងតែគេងបាទ Can I use your phone to make a call Can I use your phone to make a call តើសុំខ្ចីទូរស័ព្ទ call បានអត់ណា Can I use your phone to make a call សុំខ្ចីទូរស័ព្ទ call បានឬអត់បាទ Don't make a promise that you cannot keep ណា Don't make a promise that you cannot keep ណាប្រែថាម៉េចកុំសន្យាណាកុំបង្កើតការសន្យាឬក៏កុំសន្យា that you cannot keep ដែលឯងអត់អាចធ្វើអីបានអាសន្យាឲ្យធ្វើអត់បានណាអញ្ចឹងគេថា Don't make a promise that you cannot keep ណាអញ្ចឹងកុំបង្កើតឬក៏កុំធ្វើការសន្យាដែលអ្នកឯងអត់អាចធ្វើអ្នកឯងអត់អាចរក្សាការសន្យានឹងបានបាទអូខេ clear បន្ទាប់មកទៀតបងប្អូនបាទចំណុចទី5គឺ we use make with food drink and meals ណា we use make with food drink and meals មានចំណុចទី5ហ្នឹងមានន័យថាយើងប្រើប្រាស់ពាក្យ make ហ្នឹងជាមួយនឹងការធ្វើម្ហូបអាហារឬក៏ភេសជ្ជៈអានឹងអាហារ meal ហ្នឹងអាហារដែរ meals បាទឧទាហរណ៍ណាបងប្អូនឧទាហរណ៍ថា I made a cake for her birthday ណា I made a cake for her birthday ខ្ញុំបានចម្អិននំឬក៏វេចនំឬក៏ធ្វើនំសម្រាប់ថ្ងៃខួបកំណើតរបស់នាងណាសង្សារគេស្រឡាញ់គ្នាគេខំប្រឹងប្រែងធ្វើសកម្មភាពដើម្បីផ្គប់ចិត្តសង្សារគេណាបាទ She made a cup of tea ណា She made a cup of tea មានន័យថានាងឆុងអានេះឆុងតែមួយប៉ាន់ណា made a cup of tea មានន័យថានាងឆុងតែមួយប៉ាន់បាទទៀត I must go now I have to make dinner ណា I must go now I have to make dinner អូខ្ញុំត្រូវទៅឥឡូវហ្នឹងហើយដោយសារតែខ្ញុំត្រូវចម្អិនអាហារពេលល្ងាចឬក៏ធ្វើម្ហូបពេលល្ងាចបាទ dinner ហ្នឹងអាហារពេលល្ងាចដូច្នេះ clear ក្នុងភាសាអង់គ្លេសដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ពាក្យ make គឺមានចំណុចដែលបងប្អូនគួរសិក្សាហើយរៀនវិភាគបន្ទាប់មកបងប្អូននឹងស្វែងយល់ពីរបៀបក្នុងការប្រើប្រាស់ភាពខុសគ្នារវាងការប្រើប្រាស់ពាក្យ make ហើយនិងពាក្យ do បាទសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ